Sebab bang pun tengah kerja je. So, ថ្ងៃនេះរៀនយឺតបន្តិចចាខ្ញុំរវល់ពេកចាGood evening, USA. ក៏ហៀងគ្រីយ៉ាជំរាបសួរចា៎ខ្ញុំចាំតិចតិចខ្ញុំចាប់ផ្ដើមចា៎ជាតកានេះខ្ញុំកំពុងតែ share ចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាសុខសប្បាយទេចាំឲ្យបងប្អូនចូលបន្តិចទៀតខ្ញុំចាប់ផ្ដើមសួស្តីបងរតនៈស្មីចាសុខសប្បាយទេបងគឺ
ឃើញបងអូនរវល់ដែរឥឡូវនេះបានចេញទៅចូលរួមបាតកម្មដែរតើបងអូនចានៅជប៉ុនចាជំរាបសួរបងអូនសួរលោករិទ្ធីយ៉ាខ្ញុំមកទាន់ចាប់ផ្ដើមមកចាចាំឲ្យបងប្អូនចូលមើលតិចទៀតសិនហើយថ្ងៃនេះវាយប់បន្តិចយប់អឺរៀងយឺតបន្តិចបានជាអត់សូវមានបងប្អូនចូលមើលចាជាឱកាសនេះខ្ញុំឆែនតិចសិនហើយចាំឲ្យបងប្អូនចូលមើលខ្ញុំនឹងចាប់ផ្ដើមចាៀបសួរលោករិទ្ធីរិទ្ធីភុនតាចាជំរាបសួរបងអូនចាសួស្តីបងអូនថាវរីសុខសប្បាយទៀតសិនខ្ញុំចាប់ផ្ដើមចាំមើលមើលបងប្អូនជួលបន្តិចទៀតសិនចាចាជាងខ្ញុំចូលមកបាន10នាទីហើយជាងខ្ញុំចាប់ផ្ដើមបណ្ដោយចាសួស្តីបងស្រីណាលចាសុខសប្បាយបង
Lưu khi em chụp ba tay bông bông chẳng sẽ lên lưu lõ chụp ba chà khi chụp ba năm chụp điệp xưa đọc bông bông từng ốc nia hay xông gặp thay bằng cung và để cho con cục là ăn giờ xuống sẽ đây đọc bông bông từng ốc nia đã ban tạm đàn tôi sẽ nào cả lại video này đã chỉ càng nghe rồi bỏ Stray, the committee, Nakamaki canary, life toll mock be paid, and a part some crochet amrecha, Siena PA, Hayakalai, the socks of my own socks of my dead day, Bong Lichabah, Akon Bong's Raja, the band prop him with Dunka Lichabaja, Junka live with the owner with training, ring, dick him, rod on him like my mom would nip and tight, the sack, you mean car wall, a minute to. Tự bán cho một lại nó biến đi trả hay đầu trên đá cứ mong đọc hạ sắp bầy hay nó dục nó không giả đoàn bệnh hay nó không bệnh cảm chia cứ trâu nâng thường ngày bộ khóa bệnh chả mong đọc mùi bệnh hay chả xuất sẽ đến lục bó ra chùm điệp xua chả chẳng ca đại dương thưa thái này cảm thấy này cứ miên tại vì topic chả chả topic thì mùi nên khi ông nâng thưa ca bỏ trái khlê khlê bị bố đọc bây về lia mình sau miền trán cha thằng này là vua cha chân khi ông miền khang special guest cha cứ khi ông miền lục rực thị ông cha chia rực thiên cái nào bạn sang crochet nào xã hội làm việc này cha cứ CNPA of America cha hay nâng quạt của chia rực thiên robot CNPO để kia đấy, các bạn sang crochet, cầu bờ tây cha, overseas cha, chẳng cả quật chùa rùm tiệt tung, tận nâng cả thôi tụt tu sanh cái nô mọc nô ruột nô khay na, nô miên, nạp bờ tập phu, các bạn sang crochet CNPA, các đôi chị CNPO đấy, nâng thôi tu sanh cái nô ruột nô khay na, nô ngày weekend này cha, tụi nô không trong sáp đá này cứ ngày sáu, cho bị ngày sáu, tàu đò ngày à tết cha, hay bong bồn khác co, chơi chơi rùa mọc bị sa kha, các bạn xem chết đai thả ta nâng miên cầm thì với cứ dùng miên cầm thì đã hai cà prạ cha, hai cà prạ pro chăm, rồi nọ khay na nô vật camera, ram cha nô vật how to vật Lexington nô vật nọ khay na cha. ជំរាបសួរសូមមកលីនួនចាសសូមស្វាគមន៍សនសុវណ្ណធិនចាសសូមស្វាគមន៍ដែរចាចាអញ្ចឹងមួយទៀតមុននឹងចាប់ផ្ដើមដល់ប្រធានបទដែលខ្ញុំជើញភ្ញៀវកិត្តិយសលោករិទ្ធិអ៊ុងចូលរួមរបកស្រាយតេតតូនប្រធានបទដែលខ្ញុំបានលើកឡើងហ្នឹងចាខ្ញុំសូមធ្វើការលើកឡើងមួយតេតតូនទៅនឹងចំណុចខ្លះខ្លះ ដែលចង់បកស្រាយបន្តិចយើងឃើញហើយព័ត៌មានថ្មីថ្មីនេះដែលយើងឃើញមានសកម្មជនគណៈបកសង្គ្រោះជាតិជាគឺលោកម៉ៃហុងស្រៀងជាម៉ៃហុងស្រៀងដែលនាងខ្ញុំបានធ្វើដាក់ជាសារនៅក្នុងเพจ Facebook chà chăng bởi pru ấy tới chắp mnư chăng cứ ọt miên chơ đi cái tê cứ trâu tới chắp tằng prực lâm rư có scandal a triệt đối chào ha rồi chăng chà chăng vi thua ọt miên ca phnya phael có đối chi mơ tâu cứ ca prơ chbap nô prote campuchia nưng cứ vi chbap nô tam ke athaniti ruat tê chà cứ niti mọt chăng mọt របស់ ក្រុម គ្រួ សារ ក៏ ដូច ជា បាក់ ពួក បដាកា ហ៊ុន សែន នឹង គាត់ ចង់ ឲ្យ ចាប់ អ្នក ណា គឺ យើង គាត់ ទៅ ត្រូវ ទៅ ចាប់ អ្នក នោះ ឲ្យ បាន ទោះ បី ជា មិន ថា ព្រឹក ព្រលឹម យប់ អី ទេ ម៉ោង 2 2 ព្រឹក ចា គឺ ចូល ទៅ ចាប់ ដោយ មិន ឲ្យ ដំណឹង អី ដឹង មុន អញ្ចឹង
ធ្វើឲ្យគាត់ដែលយើងកើតឃើញគាត់ហើយសកម្មភាពរបស់គាត់គឺជាការបញ្ចេញមតិដោយនៅលើខ្សាឬក៏អ្វីដែលគាត់ចង់បញ្ចេញរបស់ខ្លួនគាត់ដោយក្នុងយើងដឹងថាប្រទេសកម្ពុជាយើងដឹងថាជាប្រទេសដែលគេនៅក្នុងច្បាប់រដ្ឋយើងគេថាមានលទ្ធិប្រជាធិបតេយ្យបងប្អូនចា៎អញ្ចឹងគាត់ថាមានសិទ្ធិសេរីភាពក្នុងការនិយាយស្ដីដែលឲ្យប្រជាពលរដ្ឋខ្មែរយើងមានអធិភាពក្នុងការបញ្ចេញមតិក៏ដូចជាប្រើសិទ្ធិប្រជាពលរដ្ឋខ្មែរដ៏ល្អហ្នឹងក្នុងការចូលរួមរិះគន់ហ្នឹងគឺមិនត្រូវមានការចាប់ចងឬក៏មានសាលាការអីចឹងហៅទៅសាលាដំបងរាជធានីភ្នំពេញអីទេចាពីព្រោះករណីនៃការបញ្ចេញមតិគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋមួយមួយនៅក្នុងជាពិសេសប្រទេសកម្ពុជាហ្នឹងបើតាមច្បាប់ហ្នឹងគឺយើងមានសិទ្ធិក្នុងការបញ្ចេញមតិចាគុំអោយតែយើងទៅវាយគេខុសរឿងហើយយើងទៅលួចប្លន់គេជាពិសេសទៅកាប់ព្រៃឈើឬក៏យើងទៅលក់សម្បត្តិជាតិណាមួយអាហ្នឹងវាខុសច្បាប់ប៉ុន្តែគ្រាន់តែជាការបញ្ចេញមតិរិះគន់បុគ្គលដែលបានធ្វើខុសទៅលើប្រជាពលរដ្ឋខ្មែរដែលខ្ញុំថាបានធ្វើខុសនោះគឺខុសអីបងប្អូនគឺតាក់ទងទៅនឹងការចាប់អ្នកស្នេហាជាតិក៏ដូចជាអ្នកជាតិនិយមទាំងឡាយណាដែលមានមតិបញ្ចេញឬក៏សកម្មភាពដែលពួកគាត់ធ្វើដោយពួកគាត់យល់ថាដើម្បីធ្វើការដូចជាបញ្ចេញមតិដើម្បីធ្វើការរិះគន់បែបស្ថាបនាពីព្រោះយើងឃើញអង្គើទាំងអស់ដែលពួកគាត់ធ្វើហ្នឹងគឺវាត្រឹមត្រូវទៅតាមនៃច្បាប់រដ្ឋធម្មនុញ្ញពីព្រោះយើងអាចប្រើសិទ្ធិក្នុងការបញ្ចេញមតិក្នុងការអយុបលអីទាំងអស់ហ្នឹងចា៎អញ្ចឹងយើងឃើញថាគេធ្វើបាបតែសកម្មជនរបស់គណៈបកសង្គ្រោះជាតិដែលយើងឃើញហើយថាមានតែគណៈបកសង្គ្រោះជាតិទេដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរហើយអនាគតទៅគណៈបកសង្គ្រោះជាតិនឹងធ្វើឲ្យប្រទេសកម្ពុជាយើងនឹងស្គាល់នៅលទ្ធិប្រជាធិបតេយ្យក៏ដូចជាឲ្យប្រជាពលរដ្ឋខ្មែរយើងនឹងចេះមានសិទ្ធិសេរីភាពអាចបញ្ចេញមតិអាចនិយាយរួមទៅគឺប្រើសិទ្ធិរបស់គាត់ហើយនឹងអាចធ្វើនៅអ្វីដែលជាយកសំលេងពលរដ្ឋជាធំចាអញ្ចឹងទាំងអស់ហ្នឹងគឺគេអត់ពេញចិត្តទេចាដែលព្រោះអីគេចូលចិត្តតែអំណាចក្រុមគ្រួសាររបស់គេហើយគេធ្វើអ្វីគឺគេចង់ឲ្យប្រជាពលរដ្ឋខ្មែរយើងស្លាប់អញ្ចឹងទៅគេទោះបីជាយើងចង់បញ្ចេញមតិគ្រប់រូបភាពបែបណាហ្នឹងគឺគេត្រូវតែចោទប្រកាន់គ្រប់ទាំងអស់ហ្នឹងចាអញ្ចឹងនៅក្នុងនោះដែរយើងឃើញហើយថាតឡាកាក៏ដូចជាក្រសួងពាក់ព័ន្ធនិងក្រសួងមហាផ្ទៃហ្នឹងគឺបានតាក់ទងទៅនឹងរឿងហ្នឹងទាំងអស់ហ្នឹងចាហើយការដែលតាក់ទងទាំងអស់ហ្នឹងគឺពួកគាត់ហ្នឹងធ្វើអាតឡាកាហ្នឹងតឡាកាដូចតឡាកាខ្វាក់ភ្នែកអញ្ចឹងបងប្អូនចាខ្ញុំថាហេតុអ្វីមិនតឡាកាខ្វាក់ភ្នែកពីព្រោះអីយើងអត់មានយកច្បាប់ដែលនីតិរដ្ឋឬក៏ច្បាប់រដ្ឋធម្មនុញ្ញណាមួយយកមកប្រើផងហ្នឹងរកដំណោះស្រាយផងគឺគាត់ត្រូវចាប់អ្នកណាដែលបញ្ចេញមតិបញ្ចេញមតិនោះការរិះគន់ហើយអត់ឲ្យគេរិះគន់នោះត្រូវតែយើងកុំធ្វើអំពើណាក៏ដោយដែលយើងធ្វើទៅវាខុសដល់នឹងភ្នែកប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋជាភ្នែកមនុស្សអញ្ចឹងគាត់ឃើញទាំងអស់ចាអ្នកណាធ្វើខុសធ្វើត្រូវនឹងគាត់ដឹងទាំងអស់ហ្នឹងអញ្ចឹងហើយបើយើងបំបិតសិទ្ធមិនអោយប្រជាពលរដ្ឋនិយាយស្ដីអញ្ចឹងរបបហ្នឹងមានខុសអ្វីពីរបបកុម្មុយនីសផ្ដាច់ការចាអាហ្នឹងមួយយ៉ាងហើយយើងឃើញថាមួយទៀតវាធ្វើអោយសង្គមមួយហ្នឹងតែងតែអនថយទៅអនថយទៅគឺជាពិសេសប្រទេសកម្ពុជាយើងហ្នឹងយើងឃើញហើយរាល់ថ្ងៃហ្នឹងគឺវឹកវររាល់ថ្ងៃហ្នឹងគឺតែចាប់ចងគំរាមសម្លាប់តែប៉ុណ្ណឹងចាអីអត់មានបង្កើតអ្វីឲ្យរីកចម្រើនលើសពីហ្នឹងទេបងប្អូនចាអញ្ចឹងយើងឃើញថាប្តីដែលស្រឡាញ់ជាតិស៊ូបដូមតិឬក៏ធ្វើអ្វីៗដើម្បីជាតិប៉ុន្តែចង់បញ្ចប់យើងឃើញហើយគឺត្រូវព្រាត់ប្រាសគ្រួសារពីព្រោះតែអ្នកដែលស្រឡាញ់ជាតិគឺត្រូវរងគ្រោះប៉ុន្តែអ្នកដែលលក់ជាតិគឺកាន់តែឡើងស័ក្តិ
បុណ្យស័កធំឡើងធំឡើងអញ្ចឹងទៅចាហើយយើងឃើញទៀតប្រជាពលរដ្ឋខ្មែរយើងគ្មានសិទ្ធិដែលប្រជាពលរដ្ឋជាម្ចាស់ប្រទេសនឹងសូម្បីតែគាត់នៅលើទឹកដីខ្លួនឯងហើយជាម្ចាស់ប្រទេសផងអត់មានសិទ្ធិក្នុងការដូចជាបញ្ចេញមតិដូចជាទៀមទាជាពិសេសជាដីធ្លីរបស់គាត់ហ្នឹងគាត់បានដែរហើយយើងឃើញមួយថ្ងៃមួយថ្ងៃគេឲ្យអំណាចឥទ្ធិពលក៏ដូចជាអ្វីទាំងអស់ហ្នឹងសិទ្ធិទាំងអស់ហ្នឹងទៅលើចិនហើយនឹងយួនសពថ្ងៃហ្នឹងចា៎អញ្ចឹងយើងសូមជំនោពោឲ្យអ្នកដែលពាក់ព័ន្ធជាពិសេសគឺតឡាការដែលអាយ៉ងហ្នឹងគឺសូមឲ្យគាត់ហ្នឹងធ្វើការពិចារណាឡើងវិញហើយប្រជាពលរដ្ឋគាត់អត់យល់ព្រមទេតែឃើញធ្វើអំពើអយុត្តិធម៌អញ្ចឹងនោះអញ្ចឹងដើម្បីឲ្យមានការដែលប្រជាពលរដ្ឋនឹងចេះស្រឡាញ់គោរពគ្នាជាពិសេសដែលតឡាការប្រើច្បាប់អីទាំងអស់ហ្នឹងគឺប្រជាពលរដ្ឋអាចគោរពតឡាការគោរពច្បាប់បានលុះត្រាតែអ្នកដែលកាន់ច្បាប់នឹងចេះគោរពខ្លួនឯងសិនចាក្នុងនាមគាត់ជាអ្នកកាន់ច្បាប់អីទាំងអស់ហ្នឹងគឺចេះគោរពច្បាប់ប៉ុន្មានមែនតែច្បាប់ហ្នឹងតែយកនីតិមាត់ហ្នឹងមកប្រើហើយចង់ស្លាប់ចាប់អ្នកណានោះបានតែអំពើចិត្តនោះទេចាអញ្ចឹងការទាំងអស់ហ្នឹងហើយដែលធ្វើឲ្យសង្គមយើងរាល់ថ្ងៃហ្នឹងគឺមួយថ្ងៃទៅមួយថ្ងៃប្រជាពលរដ្ឋខ្មែរយើងអស់សង្ឃឹមអស់ជំនឿលើរបបដាច់ការហ៊ុនសែនចាអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ទៅប្រព័ន្ធកូនគាត់ដែលនៅក្នុងក្រមគ្រួសារដែលលោកម៉ៃហុងស្រៀងនឹងបានត្រូវគេចាប់អញ្ចឹងក្នុងក្រមគ្រួសារមួយដែលអត់មានមេគ្រួសារដូចជាគាត់ធ្លាប់ធ្វើការចិញ្ចឹមគ្រួសារអញ្ចឹងកាលណាតែបាត់បង់គាត់ដែលគាត់មិនបាននៅចិត្តក្រមគ្រួសារហ្នឹងគឺទី1គឺខ្វះភាពកក់ក្ដៅចាសម្រាប់ដល់កូនកូនគាត់ហើយធ្វើឲ្យប៉ះទង្គិចផ្លូវចិត្តដល់កូនកូនហើយប៉ះទង្គិចផ្លូវចិត្តដល់ភរិយារបស់គាត់ទៀតចាអញ្ចឹងយើងក្នុងនាមយើងមនុស្សទូទៅគ្រប់គ្នាក្នុងនាមយើងគ្រួសារមួយមួយយើងតែងតែចង់ឃើញសុភមង្គលក៏ដូចជាគ្រួសារបានជួបជុំគ្នាប៉ុន្តែផ្ទុយទៅវិញរបបដែលជិះជាន់ធ្វើបាបរាសហ្នឹងគេអត់ដែលគិតទេគេអត់ដែលគិតសុខទុក្ខប្រជាពលរដ្ឋទេអញ្ចឹងទោះបីជាគាត់យំរងទុកប៉ុណ្ណាប្រជាពលរដ្ឋខ្មែរយើងរងទុកពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគេអត់ដែរយកភ្នែកកលេចមើលទេបងប្អូនចាគឺគេធ្វើបាបយើងពីមួយថ្ងៃទៅមួយថ្ងៃចាយើងបើយើងនៅតែបណ្ដោយតទៅទៀតហ្នឹងគឺប្រជាពលរដ្ឋទាំងអស់គ្នាអនាគតទៅហ្នឹងមិនដឹងសង្ឃឹមលើអ្វីទេចាគឺបាត់បង់ដីធ្លីខ្លួនឯងហើយត្រូវគេចាប់ដាក់ពន្ធនាគារទៀតប៉ុន្តែអ្នកដែលយកដីធ្លីគាត់ហ្នឹងបែរជាឡើងបុណ្យស័កចាហ្នឹងវាផ្ទុយទៅវិញណាសង្គមកម្ពុជារាល់ថ្ងៃហ្នឹងចាហើយនៅក្នុងនាមខ្ញុំជាស្ត្រីដែរក៏សូមធ្វើការសោកស្ដាយចូលរួមសោកស្ដាយជាមួយនឹងអ្នកស្រីដាសិគុណធាចាក៏ដែលគាត់ជាចាភរិយារបស់លោកចាម៉ៃហុងស្រៀងហ្នឹងចាយើងឃើញរូបភាពមួយដែលខ្ញុំបានបង្ហោះទៅហ្នឹងគួរឲ្យខ្លោចផ្សាណាចាគឺគាត់មានទឹកយើងដូចគាត់មានតែញ៉ាំទឹកពិសាទឹកអីវ័យមួយអញ្ចឹងទៅហើយឬទៅគាត់ប្រើសយោហ្នឹងគឺបឺតតែទឹកហ្នឹងរួមគ្នាចាអញ្ចឹងគូខាគ្រួសារគាត់មានភាពកក់ក្ដៅស្រឡាញ់កូនស្រឡាញ់ប្រពន្ធស្រឡាញ់ស្វាមីអញ្ចឹងទាំងអស់គ្នាហ្នឹងគឺយើងមើលទៅឃើញរូបភាពគាត់កក់ក្ដៅមែនទែនប៉ុន្តែបើយើងកាត់ឡើងទៅលើគ្រួសាររបស់យើងសួរហ៊ុនសែនខ្លួនឯងផ្ទាល់បើរឿងហ្នឹងកាត់ឡើងទៅលើតកូលខ្លួនគាត់ផ្ទាល់ហ្នឹងតើគាត់ឈឺចាប់ដែរឬទេចាអញ្ចឹងឲ្យចេះមានការអាណិតអាសូរដល់ប្រជាពលរដ្ឋខ្លះផងពីព្រោះអីការចោតប្រកាន់ទាំង lain ហ្នឹងយើងឃើញហើយបងប្អូនទាំងអស់គ្នាយើងគួរតែនាំគ្នាបញ្ចេញមតិទាំងអស់គ្នាហើយយើងត្រូវតែចាប់ដើមធ្វើពីថ្ងៃនេះទៅថាលីចាម៉ៃហុងស្រៀងហ្នឹងគឺគាត់អត់មានអ្វីខុសច្បាប់ទេចាដែលពេលគាត់ធ្វើការបញ្ចេញមតិហ្នឹងគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរយើងហើយគាត់មិនបានទៅធ្វើបាបឬក៏គាត់មិនបានទៅលួចឆក់ប្លន់អ្នកណាឬក៏ធ្វើអ្វីខុសច្បាប់ទេចាហើយគាត់គ្រាន់តែចង់បញ្ចេញមតិអ្វីដែលគាត់ចង់និយាយហើយក្នុងនាមយើងការបញ្ចេញមតិគឺគួរតែបើកឲ្យទូលំទូលាយដើម្បីឲ្យមានការរិះគន់ដើម្បីឲ្យយើងឃើញពីកំហុសខ្លួនយើងកាលណាមនុស្សយើងម្នាក់ៗ
ដូចស្រាប់តែមានកញ្ចក់ហើយបើកញ្ចក់ដែលចំពោះមនុស្សយើងក្នុងសង្គមនឹងអាចមើលឃើញបានលុះត្រាតែប្រជាពលរដ្ឋជាពិសេសដូចហ៊ុនសែនអញ្ចឹងធ្វើអ្វីរាល់ថ្ងៃនោះគឺគាត់ថាគាត់ខុសអីគាត់តែគាត់ប្រាប់ពីថាខ្ញុំខុសអ្វីអញ្ចឹងគាត់អត់ដឹងខ្លួនគាត់ខុសអ្វីទេអញ្ចឹងប្រជាពលរដ្ឋដូចជាលោកម៉ៃហុងស្រៀងហ្នឹងគឺគាត់ឃើញពីការខុសយ៉ាងធ្ងន់ធ្ងរការធ្វើបាបរាសហើយបងប្អូនផ្សេងផ្សេងទៀតក៏ឃើញដែរអញ្ចឹងយើងបញ្ចេញមតិអញ្ចឹងទៅហើយតែហ៊ុនសែនគាត់នៅតែល្ងឹតល្ងងមើលអត់ឃើញពីព្រោះអីពីព្រោះគាត់ដឹងហើយថាគាត់ធ្វើខុសក៏ប៉ុន្តែគាត់នៅតែបំពានចាបំពានខ្លួនឯងផ្ទាល់ហ្នឹងពីព្រោះតែអំណាចផ្ដាច់ការចង់កាន់កាប់មកជីវិតចាប្រទេសយើងដឹងហើយតែប្រជាជីវិតមនុស្សយើងម្នាក់ម្នាក់អត់ដែលមានណាអមតៈទេអញ្ចឹងវាកង់រទេះហ្នឹងវាត្រូវវល់ទៅវិញទៅមកអញ្ចឹងអញ្ចឹងមិនដឹងថាគាត់ចង់ធ្វើបាបប្រជាពលរដ្ឋខ្មែរដល់ត្រឹមណាទេហើយយើងក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរហ្នឹងគឺយើងមិនសុខចិត្តឲ្យគេធ្វើបាបប្រជាពលរដ្ឋយើងម្ដងហើយម្ដងទៀតទេចា៎ពីមួយថ្ងៃទៅមួយថ្ងៃឃើញតែចាប់ឃើញតែពួកគាត់ហ្នឹងរស់នៅដោយភាពភ័យខ្លាចចា៎រស់នៅដោយភាពភ័យខ្លាចបិទភ្នែកទៅក៏ភ័យខ្លាចយប់ប្រឡប់ក៏មិនដឹងថាគេមកត្រូវចាប់នៅពេលណាទេចាអញ្ចឹងការដែលធ្វើទាំងអស់ហ្នឹងធ្វើឲ្យមានភាពភិតភ័យមែនទែនសម្រាប់ប្រជាពលរដ្ឋខ្មែរហើយសង្គមមួយដែលអត់មានសន្តិភាពចាសន្តិភាពហ្នឹងគឺខ្លាំងអាសន្តិភាពហ្នឹងមិនបាច់ចាំយើងថាអត់លឺក្របកភ្លើងទេបងប្អូនអត់លឺអ្នកច្បាំងគ្នាទេពាក្យថាសន្តិភាពចំពោះខ្ញុំយល់ថាសន្តិភាពគឺស្ថិតនៅមានសន្តិភាពនៅក្នុងសង្គមខ្មែរយើងបានលុះត្រាតែមានសន្តិភាពផ្លូវចិត្តចាផ្លូវចិត្តនឹងគឺគាត់រស់នៅដោយស្ងប់ស្ងាត់មិនមានអ្នកណាបំពានគាត់មិនមានអ្នកណាធ្វើបាបបុកទុកទោសមនុស្សអីទាំងអស់ហ្នឹងលើរូបគាត់ចាមិនមែនដូចពាក្យថាសន្តិភាពតែមាត់ហើយលទ្ធិប្រជាធិបតេយ្យតែមាត់ប៉ុន្តែសូម្បីតែប្រជាពលរដ្ឋនិយាយស្ដីអ្វីក៏អត់បានប្រជាពលរដ្ឋចង់បញ្ចេញមតិអ្វីក៏មិនបានតើអាហ្នឹងមាននៅបានថាវាបញ្ជាក់ថាជាលទ្ធិប្រជាធិបតេយ្យទេជាមានការសង្គមនឹងមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិទេគឺវាអត់មានទេចាហើយកាលដែលយើងឃើញហើយគឺមួយថ្ងៃទៅមួយថ្ងៃគឺពួកគាត់ត្រូវរត់ចារត់គេចទៅនេះទៅនោះរត់សពគ្រប់កន្លែងទាំងអស់ពីព្រោះតែនៅភាពផិតភ័យហើយគេគំរាមហេតុអ្វីបានគាត់ត្រូវរងទុកដោយសារតែការគំរាមកំហែងហ្នឹងចាពីព្រោះតែឧត្តមគតិចាពីព្រោះតែឧត្តមគតិស្រឡាញ់ជាតិស្រឡាញ់ប្រជាពលរដ្ឋខ្មែរគាត់ចង់ឃើញប្រជាពលរដ្ឋខ្មែរយើងហ្នឹងមានអនាគតល្អមានការផ្លាស់ប្ដូរហើយគាត់ចង់ឃើញរបបមួយដែលកាន់យូរអង្វែងមកហើយជាង30ឆ្នាំធ្វើការផ្លាស់ប្ដូរចាមានការផ្លាស់ប្ដូរទៅមានអ្នកដឹកនាំថ្មីគំនិតថ្មីដើម្បីស្ដារក៏ដូចជាការពារនៅបូរណភាពទឹកដីខ្មែរយើងហ្នឹងដែលយើងឃើញហើយរាល់ថ្ងៃហ្នឹងគឺចិនយួនហ្នឹងគឺយើងកំពុងតែមានទុកប្រជាពលរដ្ឋខ្មែរយើងកំពុងតែមានទុកប៉ុន្តែគេឆ្លៀតឱកាសពេលនេះគេលេបត្របាក់ទឹកដីយើងមិននឹងដល់កន្លែងណាថាទេបងប្អូនចាឥឡូវនេះយើងឃើញហើយពីដើមនៅតែទល់ដែរទេណាតែឥឡូវនេះមកដល់កោះកុងមកដល់កំពង់សោមចាអញ្ចឹងយូរយូរទៅគឺបងប្អូនយើងនឹងមានការវិបាកយ៉ាងធំធេងមែនទែនហើយបើយើងនៅតែបណ្ដោយឲ្យរបបដែលធ្វើបាបប្រជាពលរដ្ឋនឹងសដាលសដាលទៀតហ្នឹងគឺអនាគតទៅកូនខ្មែរយើងអត់ដឹងសង្ឃឹមលើអ្វីទេចាអញ្ចឹងនៅអ្នកស្រីដែលជាភរិយាលោកម៉ៃហុងស្រៀងហ្នឹងគឺគាត់មានការរៀបរាប់ពីថាប្តីគាត់នឹងបានរត់គេចចេញពីផ្ទះច្រើនខែហើយចាពីព្រោះគេរត់ចាប់គាត់ចាអញ្ចឹងគាត់ត្រូវរត់គេចប៉ុន្តែដោយយើងដឹងថាការរត់គេចរបស់គាត់នឹងគឺយើងឃើញហើយថាមិត្តភ័ក្ដិគាត់បានប្រាប់ថាក្រសួងមហាផ្ទៃថាឲ្យគេចខ្លួនព្រោះខាងប៉ូលីសនឹងមានគេបញ្ជាសម្ងាត់ឲ្យប្រាប់គាត់ឲ្យគេចខ្លួនអញ្ចឹងណាចាអញ្ចឹងគាត់បានរត់គេចខ្លួនបានមួយរយៈទៅហើយប៉ុន្តែដោយសារតែយើងឃើញហើយថាជីវភាពក៏ដូចជាក្រុមគ្រួសារគាត់ត្រូវការគាត់ចាជាអ្នកជំហរក៏ត្រូវការគាត់ជាអ្នកជួយដូច្នេះហើយក៏ត្រូវតែវិលត្រឡប់មកវិញយើងគិតថារត់
ហ៊ុនសែនឬក៏អញ្ញាធិបតេយ្យពាក់ព័ន្ធហ្នឹងគឺយល់ថាយើងជាខ្មែរដូចគ្នាក្នុងការបញ្ចេញមតិពីព្រោះគាត់អត់មានអីខុសផងចាខ្ញុំចំពោះខ្ញុំផ្ទាល់គឺខ្ញុំឃើញគាត់អត់មានអ្វីខុសផ្ទាល់តែសោះគឺគ្រាន់តែបញ្ចេញមតិហើយក្នុងនាមយើងជាប្រជាពលរដ្ឋយើងមានសិទ្ធិក្នុងការបញ្ចេញមតិព្រោះយើងមិនបានទៅកាប់ព្រៃមិនបានទៅលក់ព្រៃឈើមិនបានទៅលក់សម្បត្តិជាតិណាមួយទេចាបងប្អូនចាហើយក៏យើងមិនបានទៅសម្លាប់អ្នកណាដែរអញ្ចឹងការដែលធ្វើឲ្យគាត់នឹងគេរោចាប់ពីព្រោះទៅគាត់មានជំហររឹងចាជំហររបស់គាត់គឺរឹងមាំឧត្តមគតិគាត់ខ្ពស់ហើយខ្ញុំសូមសរសើរនៅឧត្តមគតិគាត់ក៏ដូចជាសកម្មជនផ្សេងៗទៀតដែលគាត់សុខចិត្តចាអត់អាហារមានស៊ីតិចតួចអីក្តីគឺគាត់ខំប្រឹងចាតស៊ូមិនសុខចិត្តអោនក្បាលចាចុះញោមគឺធ្វើការបំរើរបបដាច់ការមួយដែលធ្វើបាបប្រជាពលរដ្ឋខ្មែរខ្លួនឯងចាអានឹងគឺយើងត្រូវយល់ឲ្យច្បាស់ថាតម្លៃរបស់គាត់គឺខ្ពស់ហ่าធំធេងហ่าពួកគាត់សកម្មជននឹងអ្នកខ្លះសុខចិត្តព្រាត់ប្តីប្រពន្ធចាដើម្បីរត់ភៀសខ្លួនកិច្ចបើយើងមិនកិច្ចទៅខាងក្រៅមួយរយៈទេគឺនឹងជួបរឿងដូចជាលោកម៉ៃហុងស្រៀងអញ្ចឹងគឺគេតែងតែយកប្រជាពលរដ្ឋខ្មែរយើងជាសត្រូវចាគឺតែងតែយកប្រជាពលរដ្ឋខ្មែរជាសត្រូវពីព្រោះប្រជាពលរដ្ឋខ្មែរធ្វើការផ្លាស់ចង់ធ្វើការផ្លាស់ប្ដូរមួយពីព្រោះហេតុអ្វីមិនចង់ធ្វើការផ្លាស់ប្ដូរបើមិនធ្វើការផ្លាស់ប្ដូរគឺគេធ្វើបាបយើងរៀងរាល់ថ្ងៃអញ្ចឹងចាអញ្ចឹងឧត្តមគតិរបស់គាត់មកពីកិត្តរឹងមាំជំហរគាត់រឹងមាំឧត្តមគតិកិត្តខ្ពស់គាត់យករឿងជាតិយើងជាធំហើយណាមួយទៀតគាត់មិនលក់ឧត្តមគតិគាត់ពីព្រោះគេតាមរោរងគាត់យ៉ាងណាក៏ដោយក៏គាត់សុខចិត្តទ្រាំចាទ្រាំរំបាក់គ្រប់បែបយ៉ាងទាំងអស់ហើយឧទាហរណ៍ដូចយើងឃើញហើយមានមេឃុំផ្សេងៗទៀតខាងស្ត្រីយើងនឹងប្អូនគឹមតូឡាឡាញ់ថាវរីហើយប្អូនរតនរស្មីលីអ្នកស្រីខុនសាវរានអីទាំងអស់ហ្នឹងហើយមានបងប្អូនផ្សេងទៀតច្រើនណាស់ចាគឺគេគំរាមកំហែងគាត់រត់តែដងហ្នឹងអញ្ចឹងហើយបានជាគាត់ត្រូវតែនៅតែខ្លួនបែកពីក្រុមគ្រួសារនឹងហើយទាំងអស់នឹងហើយគឺយើងផៅថាភាពអសន្តិភាពចាគឺអសន្តិភាពនៅក្នុងសង្គមនឹងគឺកើតមានជារៀងរាល់ថ្ងៃរៀងរាល់វិនាទីទាំងអស់ចាគឺត្រូវគេចោតគេសម្លាប់គេកាប់អីទាំងអស់នឹងចាអញ្ចឹងវាអយុត្តិធម៌ពីមួយថ្ងៃទៅមួយថ្ងៃនេះវាកើនមានឡើងចាវាកើនមានជាលំដាប់ហើយបើយើងនៅតែបន្តទៅទៀតអ្នកដែលរងគ្រោះតទៅទៀតនោះគឺច្រើនមែនទែនចាច្រើនមែនទែនដែលយើងត្រូវតែតស៊ូទាំងអស់គ្នាហើយយើងត្រូវតែចូលរួមទាំងអស់គ្នាបែបជាកម្លាំងរួមបងប្អូនចាដើម្បីឲ្យពិភពលោកក៏ដូចជាបរទេសបានឃើញហើយថាយើងពិតជាគ្មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិមិនបាច់ចាំធ្វើអីច្រើនទេគ្រាន់តែយើងនិយាយនឹងក៏បានដែរចាយើងនិយាយយើងចង់បញ្ចេញមតិអ្វីផ្សេងដែលចេញពីក្នុងចិត្តរបស់យើងនឹងគឺគេបំបិតសិទ្ធិយើងទាំងអស់ចាបំបិតសិទ្ធិក្នុងការបញ្ចេញមតិបំបិតសិទ្ធិមនុស្សអ្វីទាំងអស់នឹងចាអញ្ចឹងខ្ញុំសូមធ្វើការអំពាវនាវឲ្យបងប្អូនយើងទាំងអស់គ្នាចូលរួមទាំងអស់គ្នាទៅហើយយើងដាក់រូបភាពថាឲ្យមានការដោះលែងលោកម៉ៃហុងស្រៀងហើយយើងឃើញហើយចាប់គេលោកគឹមសុខាដូចគ្នាដែរលោកប្រធានគឹមសុខាពេលនេះក៏គាត់គ្មានសិទ្ធិសេរីភាពដូចយើងដូចគ្រប់គ្នាដែរអញ្ចឹងគេមិនឲ្យលោកបានចេញមកក្រៅទេពីព្រោះបងប្អូនឃើញហើយគឺគេចង់គំរាមកំហែងគេចង់ធ្វើបាបប្រជាពលរដ្ឋខ្មែរយើងអ្នកដែលស្រឡាញ់ជាតិគឺត្រូវជាជាប់គុកប៉ុន្តែអ្នកដែលលក់ជាតិបែរជាឡើងបុណ្យស័ក្តិជារៀងរាល់ថ្ងៃអញ្ចឹងការដែលយើងខំប្រឹងរាល់ថ្ងៃទាំងអស់គ្នាបងប្អូនតស៊ូទាំងអស់គ្នានឹងគឺដើម្បីតែទិសដៅមួយទេគឺធ្វើការផ្លាស់ប្ដូរឲ្យខានទាល់តែបានគឺបើយើងមិនផ្លាស់ប្ដូរទេយើងនឹងជួបទុកលំបាកដោយដែលយើងជួបរាល់ថ្ងៃហ្នឹងហើយបន្តទៅដល់កូនចៅយើងទៅទៀតហើយគេនឹងមិនឲ្យកូនចៅយើងរស់បានស្រួលទេហើយយើងឃើញហើយឥឡូវនេះលំហូរនៃជនជាតិចិនហ្នឹងកាន់តែច្រើនលើសលប់រហូតទៅដល់មិនថែមទាំងយើងឃើញខ្លួនយើងផ្ទាល់ទេតែនេះគឺជា international news បណ្ដោយចាគឺពិភពលោកគេបានឃើញថាប្រទេសកម្ពុជាពិតជាមានគំនាបក៏ដូចជាហ៊ុនសែនហ្នឹងយកប្រទេសខ្មែរយើងលក់ទៅឲ្យចិនហើយនឹងយួនហ្នឹងចា
ជឺយើងនិយាយអញ្ចឹងតែម្ដងពីព្រោះអីគឺអ្វីអ្វីដែលយើងឃើញហ្នឹងគឺវាជាការពិតដែលមិនអាចប្រកែកបានទោះបីជាគាត់ខំប្រកែកដោះសារយ៉ាងណាក៏មិនអាចគេចរួចដែរការពិតគឺនៅតែការពិតការពិតអាចយើងដឹងការពិតនោះបានគឺអាស្រ័យទៅលើនឹងប្រតិកម្មក៏ដូចជាសកម្មភាពដែលគាត់ធ្វើហ្នឹងចាដែលធ្វើកន្លងមកដែលយើងឃើញរាល់ថ្ងៃរាល់វិនាទីហ្នឹងហើយមួយទៀតយើងឃើញហើយថាការចាប់ចំគម្រាមកំហែងហ្នឹងគឺបើគេចង់ចាប់អ្នកណាគឺគេត្រូវតែធ្វើឲ្យទាល់តែបានប៉ុន្តែអ្នកដែលរងគ្រោះពជាពរដ្ឋដែលរងគ្រោះដូចជាត្រូវគេបាញ់សម្លាប់ដោយលោកបណ្ឌិតកែមលីលោកឈុតវុធីលោកជាវិជាអីទៀតដើមហ្នឹងវិរៈជនទាំងអស់ហ្នឹងដែលគាត់បានពលីជីវិតហ្នឹងគឺគេអត់រោឲ្យទេយ៉ាគេអត់ចាប់គេសម្លាប់ចាយគេបង្វែរថាមានឃាតករអ្នកនេះអ្នកនោះធ្វើប៉ុន្តែសួរថាមកដល់ពេលនេះមានសមត្ថភាពគ្រប់គ្រាន់ទេក្នុងការស្វែងរកឃាតករដែលបាញ់សម្លាប់ដល់វីរៈជនដែលបូជាពលីជីវិតដើម្បីប្រជាធិបតេយ្យហ្នឹងគឺអត់មានទាំងអស់ចាអញ្ចឹងហើយយើងឃើញលើយើងឃើញសកម្មភាពនឹងប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នានឹងមិនអាចទ្រាំបានទេថ្ងៃណាមួយកម្លាំងយើងរួមគ្នាទាំងអស់គ្នាយើងត្រូវតែធ្វើការផ្លាស់ប្ដូរទាំងអស់គ្នាឲ្យបានដើម្បីផ្លាស់ប្ដូរនៅរបបដែលធ្វើបាបប្រជាពលរដ្ឋខ្មែរយើងរៀងរាល់ថ្ងៃឲ្យប្រជាពលរដ្ឋខ្មែរយើងរងទុក្ខវេទនារៀងរាល់ថ្ងៃបងប្អូនទាំងអស់គ្នាចា៎ចាខ្ញុំសូមមើលខមមិនតិចចាជម្រាបសួរបងវិកតូរីចាជម្រាបសួរលោកលពូសរັດចាសុខសប្បាយលពូចាខិនចម្រឿនជម្រាបសួរចាកូនខ្មែរជម្រាបសួរកូនខ្មែរជម្រាបសួរបងណាឡែនជម្រាបសួរស្រីតូចចាសុខសប្បាយស្រីតូចជម្រាបសួរចាហឹមសួរចាជំរាបសួរសិនសុជាតិចាសូម៉ាលីនួនចាជំរាបសួរបងប្អូនទាំងអស់គ្នាចាអញ្ចឹងខ្ញុំមានការឈឺចាប់ណាស់ក្នុងនាមខ្ញុំជាកូនខ្មែរចាដែលឃើញអ្នកស្រឡាញ់ជាតិទាំងអស់ជាពិសេសគឺដូចលោកម៉ៃហុងស្រៀងហ្នឹងគឺគាត់មានឧត្តមគតិខ្ពស់ហ่าចាគាត់អត់លោកឧត្តមគតិគាត់ទោះបីជាគេគំរាមកំហែងគាត់គេចង់ឲ្យថវិការឬក៏ចង់ឲ្យគាត់ចោះចូលយ៉ាងម៉េចប៉ុន្តែក្នុងបេះដូងគាត់គឺមានតែសង្គ្រោះជាតិមានមែនថាគណៈបកសង្គ្រោះជាតិហ្នឹងគឺជាបេះដូងរបស់គាត់ហើយមានតែគណៈបកសង្គ្រោះជាតិដែលអាចតស៊ូមតិឲ្យបងប្អូនទាំងអស់គ្នាបានជាពិសេសឲ្យប្រជាពលរដ្ឋខ្មែរដែលរងទុក្ខវេទនាជាយូរឆ្នាំមកហើយនេះចាធ្វើការផ្លាស់ប្ដូរទាំងអស់គ្នាបងប្អូនចាអញ្ចឹងយើងទាំងអស់គ្នាគួរនាំគ្នាទាំងអស់គ្នានឹងដើម្បីផុសរូបគាត់ផងផុសរូបលោកកឹមសុខាផុសរូបសកម្មជនទាំងឡាយណាអ្នកស្នេហាជាតិទាំងឡាយណាដែលកំពុងតែរងនៅអយុធធម៌កំពុងតែជាប់ពន្ធនាគារនៅក្នុងពន្ធនាគារដោយគាត់មានបានធ្វើអ្វីខុសសោះនឹងយើងផុសរូបទាំងអស់គ្នាទៅបងប្អូនដើម្បីឲ្យឃើញថាការដែលគេសម្លុតសម្លាប់ប្រងគេចាប់យើងដាក់ពន្ធនាគារនឹងគឺជាអំពើដកអយុធធម៌ជាទីបំផុតហើយយើងផុសជាភាសាអង់គ្លេសក៏បានជាខ្មែរផងទៅដើម្បីឲ្យ international គេបានឃើញពិភពលោកគេបានឃើញថាប្រទេសកម្ពុជាយើងកាន់តែយ៉ាប់ទៅហើយពីព្រោះតែគ្មានការគោរពសិទ្ធិមនុស្សមួយវិនាទីណាទេចា៎អញ្ចឹងនាងខ្ញុំមានតែប៉ុណ្្នឹងហើយខ្ញុំនឹងអញ្ជើញលោករដ្ឋធីមនឹងតគាត់នៅនេះអត់ចា៎ជាមួយខ្ញុំមើលគាត់សិនចាជំរាបសួរបងសំអាតចាខ្ញុំថេកទៅគាត់ Dixon Johnny CNOP ចាជំរាបសួរលោក Johnny ចាសុខសប្បាយខ្ញុំថេកទៅប៊ុនណាដុកជំរាបសួរចាហើយបងសំអាតចាចាអលោករដ្ឋីក៏នៅនេះដែរចាអញ្ចឹងនាងខ្ញុំនឹងអញ្ជើញលោករដ្ឋីអង្គចាជាប្រធានគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកចា CNOP America
ហើយលោកក៏ជាប្រធាននៅសៀនអភីអូគឺគណៈបកសង្គ្រោះជាតិក្រៅប្រទេសអូវស៊ីដែរចាហើយចាគាត់នឹងអញ្ជើញចូលរួមបកស្រាយនៅប្រធានបទថ្ងៃនេះគឺប្រធានបទតកតងទៅនឹងការធ្វើទស្សនកិច្ចរបស់គណៈប្រតិភូគណៈបកសង្គ្រោះជាតិ CNOPA អាមេរិកហើយនឹងគណៈបកសង្គ្រោះជាតិ CNOPO អូវស៊ីគឺក្រៅប្រទេសចាដែលធ្វើទស្សនកិច្ចមករដ្ឋ North Carolina ដើម្បីធ្វើការចូលរួមហែបការប្រាក់ជារូបភាពបុណ្យសាមគ្គីចាសាមបុណ្យសាមគ្គីដែលហែបការប្រាក់នោះនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យចានៅថ្ងៃអាទិត្យទី4ចាទី4នេះឯងចាហើយហែបការប្រាក់នឹងយើងមានបងប្អូនក៏ដូចជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមកគ្រប់ទិសទីទាំងអស់ចាមានសាខាមកពីរដ្ឋផ្សេងផ្សេងទៀតដែលយើងនឹងធ្វើការរៀបរាប់នៅពេលបន្តិចទៀតនេះចាអញ្ចឹងបុណ្យផ្កាប្រាក់សាមគ្គីនឹងយើងមានអាហាររួមសាមគ្គីហើយជំរាបសួរលោកតិចាចាយើងនឹងចូលរួមទាំងអស់គ្នាជារូបភាពសាមគ្គីចាគឺខ្មែរយើងដល់ដំណាក់កាលនេះគឺយើងត្រូវតែសាមគ្គីគ្នាចាត្រូវសាមគ្គីគ្នាយកជាតិយើងជាធំយើងមានកំហុសធម្មតាទេយើងធ្វើការក្នុងការងារយើងគ្រប់គ្នាហើយមនុស្សយើងគ្រប់រូបតែងតែមានកំហុសខុសឆ្គងបន្តិចបន្តួចអញ្ចឹងយើងការរឿងបន្តិចបន្តួចហ្នឹងយើងគួរតែលះបង់ទាំងអស់គ្នាបងប្អូនចាដើម្បីយើងយកជាតិយើងឈ្មោះយកជាតិយើងជាធំចាគឺពីព្រោះថាបើយើងយករឿងបន្តិចបន្តួចនឹងមកផ្សំគ្នាច្រើនហើយយើងក៏ធ្វើឲ្យខូចការជាតិជាធំគឺបងប្អូននឹងចូលរួមនៅការបាត់បង់ជាតិចាយើងចូលរួមដោយថាបំផ្លាញជាតិអញ្ចឹងណាបងប្អូនចាអញ្ចឹងហើយចាជំរាបសួរឈៀនน้องជំរាបសួរផាន់ទើធីចាអឺបងលីលីចាអញ្ចឹងយើងដឹងហើយថាការដែលយើងយកកំហុសបន្តិចបន្តួចនឹងយកមកធ្វើជារឿងធំអានឹងវាធ្វើឲ្យយើងបាត់បង់ក៏ធ្វើឲ្យយើងខាតប្រយោជន៍ច្រើនមែនទែនបងប្អូនចាអញ្ចឹងបានយើងត្រូវតែរួមគ្នាយើងត្រូវចេះធ្វើបុណ្យធ្វើស្រឡាញ់គ្នាហើយក្នុងនាមយើងជាខ្មែរដូចគ្នាបើយើងជាខ្មែរបងប្អូនយើងអត់ស្រឡាញ់ខ្មែរគ្នាឯងយួននឹងចិនគេមិនស្រឡាញ់អាណិតយើងទេចាគេចង់ឃើញយើងបាត់បង់គេចង់ឃើញយើងបាត់បង់នៅលើពិភពលោកនេះកាន់តែល្អពីព្រោះគេចង់បានទឹកដីយើងគេចង់បានក្តោបក្តាច់ក្តាប់ប្រជាពលរដ្ឋយើងគេនឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងប្រទេសយើងនឹងបាត់បង់ហើយនឹងស្លាប់អញ្ចឹងហើយគេមិនខ្វល់ទេគេមានអាណិតស្នោះយើងទេអញ្ចឹងមានតែយើងខ្លួនយើងខ្មែរលើខ្មែរក្រោមចាខ្មែរកដាលចាគឺកម្ពុជាក្រោមក៏ជាបងប្អូនយើងទាំងអស់គ្នាដែរហើយខ្មែរតែមួយចាអញ្ចឹងយើងធ្វើការរួមគ្នាទៅចាហើយនេះជាបុណ្យការប្រសាមគ្គីដើម្បីធ្វើការហែការប្រាក់នឹងដើម្បីយើងចូលរួមសង់វិហារចាវិហារក៏ដូចជាសង់កុដិថ្មីនៅវត្ត Lexington ហៅថាវត្ត Camera Ram ចាដូចនៅ North Carolina នេះចាអញ្ចឹងនាងខ្ញុំនឹងគោរពអញ្ជើញលោកអង្គរទ្ធីដែលជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីការផ្សាយ live video នៅក្នុងរាត្រីនេះចាឥឡូវខ្ញុំកំពុងខណ្ឌិតយកចាលោកវិធីលេខខ្ញុំហ្នឹងបាទលេខច្បាស់ហើយឃើញខ្ញុំច្បាស់ដែរឬក៏ចាច្បាស់ទេច្បាស់ច្បាស់ចាទៅអមរចាចាជំរាបសួរលោកវិធីដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធី live នៅក្នុងរាត្រីនេះដែរចាតាកតងទៅនឹងប្រធានបទគណៈប្រតិភូរបស់គណៈបកសង្គ្រោះជាតិក្រៅប្រទេសក៏ដូចជាសហរដ្ឋអាមេរិកនឹង CNOP អាមេរិកានឹងនឹងចូលរួមក៏ដូចជាធ្វើទស្សនកិច្ចមករដ្ឋដល់កន្លែងណាក្នុងរយៈពេល2ទៅ3ថ្ងៃគឺចាប់ពីថ្ងៃសៅរ៍រហូតដល់ថ្ងៃអាទិត្យចាហើយតាកតងទៅនឹងប្រធានបទនឹងគឺបន្តការប្រាក់សាមគ្គីចាដើម្បីហែការប្រាក់សាមគ្គីនឹងទៅវត្ត Lexington វត្ត Camera Ram នៅរដ្ឋកន្លែងណាចាតាកតងទៅនឹងបន្តការសាក់ប្រាក់បន្តការប្រាក់សាមគ្គីនឹងលោកវិធីថាតើតាកតងទៅនឹងឥឡូវនេះទៀតដែរចាតើខ្មែរយើងគួរតែចូលរួមសាមគ្គីភាពគ្នាបែបរូបភាពមិនថានយោបាយក៏ដូចជាការធ្វើបុណ្យឯហ្នឹងតើវាមានលទ្ធផលក៏ដូចជាមានរូបភាពវិជ្ជមានយ៉ាងដូចម្តេចខ្លះទៅលោករដ្ឋាភិបាលចា
បាទអញ្ចឹងក៏សូមជម្រាបសួរអ្នកស្រីកំហ៊ុនហើយនឹងបងប្អូនយើងដែលកំពុងតាមដានកម្មវិធីរបស់សាខាសត្វសិទ្ធិជាតិថ្មីរបស់សាខាគណៈបកសិទ្ធិជាតិនៅអាមេរិកបងនេះផងដែរហើយជាពិសេសក៏សូមបោយបង្គំប្រធានប្រាក់ដែលកំពុងទៅតាមដានកម្មវិធីផងដែរហើយមុននឹងចូលពិធីបុណ្យការប្រាក់តាក់ទងការនិយាយអំពីធ្វើបុណ្យការប្រាក់សាមគ្គីខ្ញុំក៏សូមសម្ដែងនៅការសោកស្ដាយទីបំផុតដែលឃើញទង្វើរបស់ចា៎រដ្ឋាភិបាលលោកហ៊ុនសែនបន្តការគម្រាមកំហែងចាប់ធ្វើការបង្ខិតបង្ខំសកម្មជនគណៈបក្សប្រជាជនឲ្យភ័យខ្លាចឲ្យខ្លោចខ្លាចហើយឲ្យក្របនៅក្របអង្គភាពទាំងអស់ដើម្បីកំឲ្យសកម្មជនយើងហ៊ានចេញមុខក្នុងការធ្វើការតស៊ូមតិការទាមទារសិទ្ធិនិងការទាមទារគណសិទ្ធិរស់នៅទៅប៉ុណ្ណោះបើយើងនិយាយឃើញទៅហើយនឹងមានសិទ្ធិសេរីភាពសមភាពនិងភេតរភាពសមទៅតាមប្រទេសដែលតែងតួខ្លួនឯងថាជាប្រទេសមានលទ្ធិយុត្តិធម៌តែពិតពិតនោះក៏មិនតែផ្ទុយទៅវិញគឺអ្វីដែលទង្វើរបស់រដ្ឋាភិបាលហ៊ុនសែនពលរដ្ឋធ្វើនោះគឺបកមកក្រោយចាប់ដើមពីឆ្នាំ0ដូចជាចំណុចពោលអញ្ចឹងជាពិសេសពាក់ព័ន្ធនឹងដល់លទ្ធិយុត្តិធម៌បាទក៏សូមសម្ដែងហើយប្រកាសចោលទោសរដ្ឋាភិបាលដែលចាប់មកជួយបានចាប់បងប្អូនមីសាហុងសៀងយើងបានឃើញបងប្អូនតែងតែបញ្ចេញមតិទៅតាមទស្សនៈផ្ទាល់របស់បងប្អូនដែលជាអ្នកស្រឡាញ់សិទ្ធិជាតិតៃហើយតែងតែប្រឆាំងនៅអំពើអយុត្តិធម៌ផ្សេងៗក្នុងសង្គមបាទហើយយើងឃើញបងប្អូនមានកូនតូចចិត្តពី3ខិតខំរកស៊ីតាមសមាជិករបស់ខ្លួនចិញ្ចឹមកូនកុសាផងសកម្មនៅក្នុងការធ្វើការងារជួយសង្គមផងសង្គមរបស់បងប្អូននឹងអាចផុតទុក្ខលំបាកក្នុងពេលឆាប់ឆាប់នេះជាមួយនឹងសកម្មជនយុវផ្សេងៗទៀតដែលកំពុងតែជាប់គុំឃាំងយ៉ាងអយុត្តិធម៌យុវសិស្សលោកធានគណៈបកសុខជាតិយើងលោកធានទុំសិក្ខាផងដែរអញ្ចឹងក្នុងនាមយើងផ្ទាល់អ្នករស់នៅក្រៅប្រទេសក្នុងនាមរបស់គណៈបកសុខជាតិអាមេរិកក៏ដូចជាគណៈបកសុខជាតិក្រៅប្រទេសយើងសូមខ្ចោលទោសឲ្យនឹងបន្តធ្វើការងាររបស់យើងក្នុងនាមជាខ្មែរក្នុងនាមជាអ្នកដែលតែងតែគោរពនៅសិទ្ធិមនុស្សតែងតែគោរពនៅទិដ្ឋភាពនេះយើងបន្តធ្វើការងាររបស់យើងតរតែលទ្ធិជាតិតៃពិតពិតវិលត្រឡប់មកប្រទេសកម្ពុជាយើងតរតែកម្មជននៅក្នុងរំយើងអស់ជាផ្សេងជាងកម្មសកម្មមានសិទ្ធិធនជបាយពេញលេញដោយដើមវិញហើយដោយគ្មានការចាប់ប្រកាន់ឆាច់តម្លាក់ចោលអ្វីអ្វីទាំងអស់ដែលចាប់ប្រកាន់លើរូបគាត់ទាំងអស់គ្នាបាទនេះហើយគេយើងចង់ធ្វើបាទហើយតកតនេះហើយដែលជាអ្វីដែលយើងកំពុងតែធ្វើសប្ដាហ៍នេះក្នុងក្រៅប្រទេសជាពិសេសគណៈបក្សប្រជាជាតិអាមេរិកក៏ដូចជាគណៈបក្សប្រជាជាតិក្រៅប្រទេសខិតខំប្រមៃប្រមូលអ្នកស្នាជាតិទាំងឡាយឡើយដែលកំពុងតែដកខ្លួនថយពីយូរហើយហើយដកមកបញ្ចូលធ្វើការរួមគ្នាឡើងវិញដើម្បីជំរុញធ្វើឲ្យទិពជាប្រៃវល់ត្រឡប់មកប្រទេសកម្ពុជាយើងវិញហើយនេះគឺជាកតបកិច្ចក្នុងជាខ្មែរគឺជាភារកិច្ចនៅទូនទីក្នុងនាមជាខ្មែរដែលរស់នៅក្រៅប្រទេសហើយដែលខិតខំការពារនៅសមត្ថភាពខ្មែរដែលមានរបបអតិគមបានយូរយ៉ាងអញ្ចឹងបានបនសាមគ្គីនេះគឺសំខាន់គឺដើម្បីបន្តទៅទងសាសនាជាតិរបស់យើងពុទ្ធសាសនាជាតិរបស់យើងគឺជាពលឺនៃគឺជាជំហរវិទ្យាសសររបស់អសរសាស្ត្រជាតិយើងបព្វធរជាតិយើងហើយយើងឃើញតែងតែឃើញរឿយរឿយថាប្រព័ន្ធហ៊ុនសែនតែងតែជប់ដំដប់សាសនារបស់យើងជាពិសេសដល់ប្រសងរិញចាំប្រសងការទៀមទាក្នុងការចេញមកគ្រប់គ្រងនៅសកម្មភាពផ្សេងផ្សេងយ៉ាងកំរោលហាក់ដូចជាគ្មាន
ទទួលខុសត្រូវឬក៏ទទួលស្គាល់សោះថាខ្លួនដែលជាអ្នកធ្វើនឹងគឺជាអ្នកកាន់ព្រះពុទ្ធសាសនាហើយបញ្ជាក់ចិត្តថាអស់លោកដែលធ្វើទៅលើប្រសងទាំងឡាយនោះតើខ្ញុំតែគិតតាមរូបភាពជារឿយៗអក្គរអ្នកដែលទៅវត្តដែរបើមកខ្លួនឯងមិនទៅក៏ប្រពន្ធទៅដែរប្រពន្ធមិនទៅក៏ឪពុកម្ដាយមាតាបិតារបស់ខ្លួនទៅដែរខ្ញុំតែខ្ញុំភ្លេចថាសាសនាយើងកាលណាធ្វើបាបបន់ធ្វើបាបអត់បាបមិនអាចធ្វើបាបហើយមានធ្វើបន់ដើម្បីលុបលាងទុំរបស់ខ្លួនខ្លួនឯងបានទេមិនដូចជាសាសនាគ្រិស្តទេបាទសាសនាគ្រិស្តថាយេស៊ូវគាត់ទទួលបាបជំនួសអ្នកដែលធ្វើបាបក៏តែពុទ្ធសាសនាយើងច្បាស់ហើយអ្នកធ្វើនឹងទទួលកំហុសខ្លួនឯងអ្វីមិនអាចលៀងលុបលៀងគ្នាបានឡើយបាទសំខាន់ណាស់យើងឃើញហើយអញ្ចឹងថាយើងរូបព្រះទៅថ្ងៃអាទិត្យខាងមុខនេះតង្ហែបង្ការប្រាំងដើម្បីលើកស្ទួយធម្មចឲ្យវត្តនៅដែលកំពុងសាងសង់នេះនៅក្រុងលិចសិនតុនមកកាលាយណានឹងឲ្យចេញជាវិហារចូលរូបនេះវិហារច្បាស់លាស់ហើយទឹកដីដ៏ល្អទីកន្លែងវត្តក៏ស្អាតស្អំហើយពុទ្ធហើយសាពុទ្ធបរិស័ទយើងក៏មានសន្និដ្ឋានបរិស័ទក្នុងការកសាងវត្តដើម្បីទុកស្នាដៃជូនដល់ខ្មែរក្នុងក្រោយឲ្យវិជាគេមកដកយើងខ្មែរខ្លះមិនបានទៅដល់ប្រទេសកម្ពុជាខ្ញុំអាចយល់ឃើញនៅប្រវត្តិរបស់ពុកម្ដាយមាតាបណ្ដាលោកតាយាយដែលកិតខំថែរក្សាមរតកជូនកូនខ្មែរជំនាន់ក្រោយអញ្ចឹងយើងរួមគ្នាឡើងបាទមិនថារួមគ្នាសាងវត្តទេគឺយើងរួមគ្នាដើម្បីកសាងអវត្តពធនសាសនារបស់យើងជាតិសាសនាព្រះមហាក្សត្រសប្ដាហ៍នេះគឺថាជាតិក៏ចាប់ដើមបាត់រៀងបន្តិចម្ដងបន្តិចម្ដងសាសនាក៏កាន់តែរបបហ៊ុនសែនមិនរំលងហើយយើងសល់តែព្រះមហាក្សត្រមួយតែប៉ុណ្ណោះអញ្ចឹងបើ2ឬ3បាត់ហើយពិបាកទប់ទល់ណាស់បាទក៏សូមអញ្ចឹងយើងថាក់នាំយើងថាបើស្គូជាតិអាមេរិកគឺថាយើងជួបជុំគ្នានៅទីក្រុង Washington North Carolina នៅសុកសារទឹកនេះទី1យើងចូលរួមពិធីបន្តការផងទី2យើងធ្វើពិការសំណេះសំណាលជាមួយទឹកដឹកនាំយើងនៅភូមិភាគកើតបាទដើម្បីផ្លាស់ប្ដូរយោបល់ហើយរកយុទ្ធសាស្ត្រក្នុងការធ្វើយោបាយយើងទាមទារលទ្ធិចិត្តបតៃនិងរញ្ចានជាមួយរបបហ៊ុនសែនដោះលែងលោកប្រធានគណៈសិក្សាដែលអត់លក្ខណ្ឌមានសិទ្ធិក្នុងការយោបាយពេញលេញឡើងវិញហើយជាមួយឲ្យអ្នកទោះមេស្ការរបស់យើងអ្នកទោះដែលរបស់ហ៊ុនសែនចាប់ចងនោះឲ្យមានសិទ្ធិសេរីភាពជួបជុំបងប្អូនប្រពន្ធកូនគេឡើងវិញបាទចាបន្ទាប់ពីកម្មវិធីបុណ្យផ្កាប្រាក់នឹងទៅតើលោករដ្ឋាភិបាលក្នុងនាមជាប្រធានគណៈបក្សប្រជាជនក្រៅប្រទេសក៏ដូចជាគណៈបក្សប្រជាជនអាមេរិកហ្នឹងថាតើលោកមានបានន័យថាមានកម្មវិធីអ្វីទៀតទេឬក៏លោកអញ្ជើញទៅចូលរួមបដកម្មនៅប្រទេសជប៉ុនដែរឬទេតាកតងទៅនឹងក្រៅពីធ្វើបន្តការប្រាក់ហ្នឹងតើមានកម្មមានគោលបំណងក៏ដូចជាមានគោលការណ៍ធ្វើអ្វីខ្លះបន្តទៅទៀតដើម្បីឲ្យបងប្អូនយើងបានដឹងផងចា៎បាទបន្ទាប់ពីបញ្ចប់ការងារធ្វើបន្តសាមគ្គីនេះហើយយើងនឹងខ្ញុំនឹងដឹកនាំគណៈប្រតិភូយើងមួយចំនួនចូលរួមធ្វើមហាបដកម្មនៅឯប្រទេសជប៉ុនបាទហើយបន្ទាប់មកមិនធ្វើវិទស្សនកិច្ចពីរបីប្រទេសទៀតដើម្បីជួបសកម្មជនយើងដើម្បីស្វែងរកនៅកិច្ចការយុទ្ធសាស្ត្រមួយចំនួនដែលពាក់ព័ន្ធនឹងដំណើរមេតិភូនិវត្តរបស់គណៈប្រតិភូអមដំណើរលោកប្រជាស្រីទីដើម្បីទីបចិត្តចាប់តៃនៅប្រទេសកម្ពុជាយើងវិញបាទចាំកិច្ចការយើងរវល់ជាប់ហើយអញ្ចឹងពីថ្ងៃទៅរហូតដល់ថ្ងៃទី15 16 18គឺខ្ញុំនឹងធ្វើដំណើរជាប់ដើម្បីជួបសកម្មជនយើងផងជួបថ្នាក់ដឹកនាំយើងផងពង្រឹងសកម្មជនយើងផងទៅតាមរដ្ឋផ្សេងផ្សេងក៏ដូចជានៅប្រទេសផ្សេងផ្សេងផងដែរបាទចាតាកតងទៅនឹងយើងឃើញថាលោកនឹងអញ្ជើញចូលរួមបុណ្យការប្រាក់សាមគ្គីតាកតងនឹងពាក្យថាសាមគ្គីហ្នឹងតើពាក្យហ្នឹងតើលោកអាចជម្រាបដល់បងប្អូនយើងបានទេថាតើយើងលោកចង់ស្ញើសារយ៉ាងម៉េចខ្លះទៅដល់បងប្អូនជាពិសេសនៅតាមសាខាគណៈបកសង្គ្រោះជាតិក៏ដូចជាតាម
community ខ្មែរយើងនឹងសហគមន៍ខ្មែរយើងទាំងអស់ហ្នឹងថាតើគាត់នឹងត្រូវមានការចូលរួមក៏ដូចជាពង្រឹងនៃការសាមគ្គីយ៉ាងដូចនេះខ្លះដើម្បីយើងធ្វើការផ្លាស់ប្ដូរជាពិសេសចូលរួមនៅយុទ្ធនាការមាតុភូមិនិវត្តន៍ដែលយើងនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាក្នុងពេលឆាប់ៗនេះចា៎ខ្ញុំសូមដែរខ្ញុំក៏សូមពាក្យសាមគ្គីគឺការរួមរួមគ្នាចាចងច្បាច់ចូលនៅជប់នៅនៃការជប់របស់ដើម្បីរួមគ្នាដើម្បីដោះស្រាយនៅកិច្ចការណាមួយដែលយើងដោះស្រាយបានសព្វថ្ងៃចំពោះមុខគឺការដោះស្រាយចំពោះរាជបណ្ឌិតការថ្មីរញ្ចានរបបលន់ខ្សែដោះលែងលោកប្រធានស្រីទីលោកប្រធានកម្មសិក្ខានិងសកម្មជនយើងនៅថាត់រំយើងឲ្យមានសិទ្ធិធ្វើយុបាយពេញលេញហើយធ្វើដើម្បីមានការបោះឆ្នោតតាមយុត្តិធម៌បាទនេះគឺជាការដែលយើងកំពុងតែប្រមាថប្រមូលគ្នាដើម្បីសាមគ្គីគ្នាទាញយកនៅអ្វីដែលប្រទេសកម្ពុជាយើងបាត់បង់ប្រជាប្រដ្ឋថ្មីបាត់បង់នេះហើយដែលយើងចង់បានហើយយើងអត់ប្រើពាក្យសាមគ្គីតែមាត់ទេយើងអត់ប្រើពាក្យថាយើងទៅទៅរួមគ្នាតែមាត់ទេយើងមិននិយាយបើខ្វាយបែកបាក់ខ្មែរជានឹងបរាជ័យតែមាត់ទេយើងនិយាយហើយយើងធ្វើចឹងហើយបានតែការដែលយើងនិយាយដែលថាយើងចង់រួមគ្នានោះបានយើងចំបាច់បញ្ចូលគណៈកម្មការសង្គមជាតិជប់នានាការយុបាយមុនមកបញ្ចូលគ្នាទៅខ្លាយទៅជាសង្គមជាតិអាមេរិកាហើយបន្តមកបានយើងបង្កើតអាមេរិកាហើយបានយើងរួមដៃគ្នាជាមួយស្ថាប័នសង្គមជាតិនៅប្រទេសផ្សេងៗនៅទ្រីបផ្សេងៗបង្កើតទៅជាគណៈបសុជាតិក្រៅប្រទេសដើម្បីធ្វើការរួមគ្នាដោះស្រាយបញ្ហាជាតិទាំងអស់គ្នាធ្វើចានយ៉ាងម៉េចធ្វើឲ្យលោកប្រធានក្រុមសិក្ខាមានសិទ្ធិយុបាយពេញលេញហើយអគ្គនាយកបាសុជាតិមានដំណើរជីវិតឡើងវិញហើយដាក់ដំណំយើងអស់មានសិទ្ធិក្នុងការធានយោបាយឡើងវិញដើម្បីជួយឲ្យមានការបោះចោតតំតឹងយុទ្ធសាស្ត្រអញ្ចឹងហើយបានគណៈកម្មការសុជាតិកៅប្រតិបានជឿរើសអនុម័តសូមអញ្ជើញលោកប្រធានអតីតប្រធានសមស៊ីមកធ្វើជាប្រធានស្ដីទីដើម្បីដឹកនាំគណៈបតភូយើងដើម្បីពង្រឹងដឹកនាំយើងអស់គ្នាឲ្យរួមរស់គ្នាឲ្យកាន់តែខ្លាំងឡើងហើយស្ដាប់នូវសារយោបល់ផ្សេងផ្សេងព្រោះលោកជាដៃគូតែមួយដ៏ចៅតែមួយគត់ជាមួយលោកប្រធានកឹមសកាស្គាល់ទុកស្គាល់លំបាកជាមួយលោកប្រធានកឹមសកាហើយគេយល់គ្នាទៀតហើយម្យ៉ាងទៀតគាត់ជាវីរៈបុរសឆ្នើមមួយដែលរញ្ចានធ្វើឲ្យមានលទ្ធិប្រជាធិបតេយ្យពិតនៅប្រទេសកម្ពុជាយើងតាមគាត់ប្រឹងប្រែងណាស់ហើយជា20ឆ្នាំនេះមិនដែលជប់ទេអញ្ចឹងមិនថាយើងអស់គ្នាជាក្មេងទេសូមកុំអោយទន្ទិញពាក្យសាមគ្គីហើយសូមកុំអោយទន្ទិញពាក្យបើខ្មោចបែកបាក់ខ្មែរជាក់បរាជ័យខ្មែរទៅតែរួមគ្នាសូមកុំទន្ទិញការទន្ទិញជាប់មាត់ទន្ទិញបានកុំតែត្រូវតែអនុវត្តរបស់គ្នាចាយើងត្រូវតែទន្ទិញយើងនិយាយហើយយើងធ្វើហើយយើងចាប់ដៃគ្នាដើម្បីធ្វើការងារដើម្បីជួយប្រទេសដល់កំសត់របស់យើងឲ្យរួចចាក់ផុតអំពីបរទេសដែលកំពុងបរទេសចិនបរទេសយួនដែលកំពុងតែឆ្លិចឆ្លីទន្ទ្រានយកទឹកដីរបស់កំសត់របស់យើងធ្វើឲ្យខ្មែរយើងខ្លាចទៅជាទីសកលក្នុងប្រទេសរបស់ខ្លួនធ្វើឲ្យខ្មែរយើងខ្លាចទៅជាអ្នកជនចម្លៀសនៅក្នុងប្រទេសរបស់ខ្លួនយើងតើយើងអាចមើលឃើញដែរទេតើយើងនៅបន្តការមើលមុខគ្នាមិនចំហើយតែចោលជាវិញមកបានការអីអញ្ចឹងចង់មិនចង់ណាការសាមគ្គីនេះសំខាន់ណាស់ចំពោះអ្នកដែលស្រឡាញ់យុទ្ធជាតិតៃអ្នកដែលជឿជាក់ទៅលើគណៈបសុជាតិហើយអ្នកពុទ្ធអ្នកដែលជឿជាក់លើគណៈបសុជាតិហើយអ្នកដែលប្រើថាខ្លួនឯងជាសុជាតិនោះទៅតែយល់ថាសង្គមជាតិកើតឡើងដោយសារតែស្ថាបនដោយដៃគូតែមួយគត់គឺលោកប្រធានទាំងពីរលោកប្រធានកឹមសុខានិងប្រធានសំមស៊ីចឹងបាននិយាយពីសុគជាតិគឺយើងត្រូវតែនិយាយអំពីវិរៈជន12រូបចាអត់មួយមានមួយអត់បានអញ្ចឹងខ្ញុំសូមប្រកាសសូមបងវងបងប្អូនយើងទាំងនំយើងអស់សូមកុំឲ្យប្រើពាក្យសាមគ្គីដើម្បីលៀបប្រមូលមកខ្លួនឯងហើយសូមកុំឲ្យប្រើពាក្យសាមគ្គីការរួបរวมដើម្បីមហិច្ឆតាខ្លួនឯងហើយសូមឲ្យប្រើពាក្យសាមគ្គីរួបរวมដើម្បីបំបាយបំបាក់អត់ធ្វើទៅតាមចរន្តនយោបាយតែលោកហ៊ុនសែនចង់ឲ្យធ្វើកុំឲ្យប្រើពាក្យសាមគ្គីនឹងការរួមដើម្បីគោលបំណងរបស់លោកហ៊ុនសែន
យើងដឹងហើយលោកហ៊ុនសែនសព្វថ្ងៃអ្នកខ្លះគេថាយើងខិតខំធ្វើទៅអន្តរជាតិជួយហើយកិច្ចការបានសម្រេចឯងហើយបើយើងធ្វើក្នុងក្តាំងដូចយើងសព្វថ្ងៃនេះលោកហ៊ុនសែនមិនដោះលែងសកម្មសិក្សាទេច្រឡំធ្ងន់ហើយបាទអបច្រឡំធ្ងន់ហើយបាទលោកហ៊ុនសែនយើងធ្វើប៉ុណ្្នឹងហើយនៅតែមិននៅតែប្រកាសក្តែងក្តែងដិតតែដាក់សម្ពាធយើងលើយើងហើយកាន់តែកាត់សកម្មចាប់សកម្មជនយើងកាន់តែខ្លាំងឡើងខ្លាំងឡើងអត់មានថ្ងៃណាដែលយើងទៅនៅស្ងៀមរងចាំទៅភ្លៀងហើយបាទយើងទៅបន្តការតស៊ូមតិបន្តការធ្វើចលនានយោបាយសកម្មភាពផ្សេងផ្សេងដើម្បីរុញច្រានធ្វើការជាមួយរដ្ឋាភិបាលអន្តរជាតិរុញច្រានឲ្យរបបលោកហ៊ុនសែនទទួលស្គាល់នៅកំហុសរបស់ខ្លួនទទួលស្គាល់នៅទង្វើរបស់ខ្លួនដែលធ្វើស្ងាយនេះធ្វើឲ្យប្រទេសកម្ពុជាបាត់បង់អធិបតេយ្យជាតិបាត់បង់លទ្ធិប្រជាធិបតេយ្យនិងបាត់បង់ការគោរពពីអន្តរជាតិផ្សេងផ្សេងជាពិសេសធ្វើឲ្យប្រទេសកម្ពុជាបាត់បង់នៅធនធានសេដ្ឋកិច្ចដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងអត់មានការងារធ្វើដោយសារតែទង្វើរបស់លោកហ៊ុនសែនបាទចាលោករទ្ធីតាកតងទៅនឹងឈរលើជំហរសាមគ្គីភាពហើយនឹងដោយមានយុទ្ធសាស្ត្រល្អល្អផ្សេងផ្សេងរបស់ស្ថាប័នគណៈបកសង្គ្រោះជាតិអាមេរិកាក៏ដូចជាគណៈបកសង្គ្រោះជាតិក្រៅប្រទេសហ្នឹងថាតើសប្តាហ៍នេះទទួលបានលទ្ធផលយ៉ាងដូចម្តេចខ្លះអាចជម្រាបជូនដល់បងប្អូនយើងបានទេថាតើមានការទទួលស្គាល់ពីអន្តរជាតិក៏ដូចជាការទទួលស្គាល់ពីរដ្ឋាភិបាលអាមេរិកកាំងយ៉ាងដូចម្តេចខ្លះដែរចា៎បាទយើងឃើញហើយយើងបានបែកចែកការងាររបស់យើងគ្រប់ទីកន្លែងទាំងអស់នៅខាងអឺរ៉ុបលោកប្រធានស្រីទីនិងក្រុមការងារអឺរ៉ុបធ្វើការយ៉ាងជិតស្និទ្ធជាមួយអ្នកកាន់អំណាចនៅប្រទេសអឺរ៉ុបនៅខាងអាមេរិកពួកយើងធ្វើការយ៉ាងជិតយ៉ាងឃ្លៀវឃ្លារួមគ្នាជាមួយនឹងជាមួយសហគមន៍លោកសាវរីប៉ុនអ្នកស្រីសុវផាស្រីហុងហើយដើម្បីរុញច្រានធ្វើកិច្ចការបរទេសសម្រាប់ក្នុងបរទេសហើយដើម្បីឲ្យគេធ្វើការរួមគ្នាបានផលិតផលជាវិជ្ជមានរហូតដល់តែហើយជាពិសេសក្នុងកិច្ចការនារីដែលដឹកនាំលោកអ្នកស្រីកម្ពុជាធិតផ្ទាល់ហ្នឹងគឺថាគាត់ខំធ្វើការធ្វើទាំងអស់យើងចំបាច់ធ្វើការរួមគ្នារហូតដល់តែច្បាប់ HR 526បានជាប់មកវាហើយហើយយើងកំពុងធ្វើការរៀបចំថ្មីឲ្យបានជាប់បន្តទៀតក៏ប៉ុន្តែនេះមិនមែនទេយើងតើបានទទួលស្គាល់ហើយយើងមិនឃើញដឹកនាំមួយចំនួនសន្យាថានឹងធ្វើមិត្តភូមិនិវត្តជាមួយលោកជាសៃទីហើយនឹងគណៈប្រតិភូយើងហើយគេបានសន្យាថាគេនឹងរៀបចំថ្មីឲ្យការធ្វើនេះមានសុវត្ថិភាពនិងសុពលភាពជាពិសេសសុវត្ថិភាពនិងសន្តិសុខរបស់លោកប្រធានស្ដីទីក្រុមទាំងគណៈប្រតិភូនៅពេលនៅពេលដែលវិលត្រឡប់ទៅប្រទេសកម្ពុជាយើងវិញហើយសប្តាហ៍នេះយើងបានទទួលការជំនួយពីមិត្តភ័ក្តិបរទេសរបស់យើងធ្វើការបង្កបើតំណងយើងតំណងស្គូជាតិយើងឲ្យដើម្បីរៀបចំយុទ្ធសាស្ត្រយុទ្ធវិធីនយោបាយក្នុងការធ្វើមិត្តភូមិនិវត្តព្រមទាំងបរិបត្តិរបស់បឺនយុវជនថ្នាក់របស់យើងមួយចំនួនអំពីការដាក់ដំណងកិច្ចការបរទេសផ្សេងផ្សេងហើយយើងកំពុងតែទទួលនៅការសរសើរអំពីអង្គការផ្សេងផ្សេងទូទាំងពិភពលោកអ្នកជាពិសេសប្រទេសដែលជឿជាក់នៅទីប្រជាប្រដ័យនេះហើយទឹកបឋមដំណំយើងកំពុងតែធ្វើការយ៉ាងមមាញឹកដើម្បីធ្វើការតាក់ទងពង្រឹងចំណងមិត្តភាពនិងពង្រឹងនៅការនៅកិច្ចការរបស់យើងឲ្យកាន់តែខ្លាំងឡើងហើយយើងបានទទួលបតខាងកិច្ចការបរទេសនៅប្រទេសហើយគ្រប់ផ្សេងផ្សេងបានទទួលស្គាល់នៅអ្វីដែលយើងធ្វើហើយគេសង្ឃឹមថានៅពេលដែលយើងកំណត់ពេលវេលាច្បាស់លាស់គេរៀបចំធ្វើដំណើរអមដំណើរជាមួយលោកធានស្ដីទីនៅគណៈប្រតិភូយើងធ្វើមិត្តភូមិនិវត្តន៍ដើម្បីយកលទ្ធិប្រជាធិបតេយ្យជូនបងប្អូនរបស់ខ្មែររបស់យើងនៅក្នុងស្រែកក្លៀននឹងឲ្យលោកនឹងដោះលែងលោកធានកម្មសិក្សាមានសិទ្ធិសេរីភាពពេញលេញទៅតាមច្បាប់បាទព្រោះ40ថ្ងៃយើងដឹងហើយការចោទនេះអត់មានអ្វីច្បាស់លាស់ទេ
ហើយក៏មិនទាន់ឃើញអ្វីទៅមុខផងដែរអញ្ចឹងការតែចាប់ចងគឺវាខុសច្បាប់មិនត្រូវច្បាប់រដ្ឋធម្មនុញ្ញច្បាប់អន្តរជាតិទាំងអស់គឺខុសទាំងអស់បាទអញ្ចឹងយើងថាជំរុញថាយើងនឹងអាចជួបជុំបងប្អូនខ្មែរយើងនៅប្រទេសកម្ពុជាក្នុងពេលឆាប់ៗនេះបាទចាអញ្ចឹងតាកតងទៅនឹងលោករដ្ឋាភិបាលជម្រាបបងប្អូនយើងមុននេះបន្តិចថាខ្ញុំចាប់បានថាមានក្នុងនោះមានថ្នាក់ដឹកនាំយើងក៏ដូចជាលោកប្រធានស្ដីទីសមរងស៊ីកំពុងតែប្រើយុទ្ធសាស្ត្រមួយដែលថាឲ្យយុវជនយើងដែលជាទំពាំងស្នងរស្មីហ្នឹងនឹងបណ្ដោះបណ្ដាលយុវជនយើងនៅក្នុងពេលឥឡូវនេះហើយនឹងពេលអនាគតចាអញ្ចឹងបានសេចក្ដីថាគាត់បានគិតគូរក៏ដូចជាបានគិតគូរថាគាត់នឹងមិនមែនជាកាន់អំណាចអីដូចហ៊ុនសែនទេទៅថ្ងៃអនាគតមិនចឹងឯងលោករដ្ឋាភិបាលចា៎បាទលោកប្រធានស្ដីទីបានប្រកាសហើយគាត់ចង់ឃើញបន្តចង់បណ្ដុះបណ្ដាលយុវជនជាច្រើនដើម្បីបន្តវេនបន្តការងារពីគាត់គាត់ចាស់ហើយគាត់70ទីហើយយើងក៏មិនតែសង្ឃឹមគាត់រឹងមាំល្អណាស់ហើយពួកខ្ញុំក្តីក៏កាន់តែចូលវ័យម្ដងទៅម្ដងទៅហើយហើយតំណងយើងជាច្រើនកំពុងតែចូលវ័យមួយឈ្មោះអ្វីរឿងរឿងខ្លួនហើយម្ល៉េះហើយយើងត្រូវការពង្រឹងរៀបចំដំណោះបណ្ដាលយុវជនរបស់យើងដែលមានចិត្តស្នេហាជាតិដែលស្រឡាញ់ជាតិខ្មែរដែលស្រឡាញ់អក្សរសាស្ត្របន្តខ្មែរនេះដើម្បីបន្តវេនអញ្ចឹងថាយុវជនដែលថាទំពាំងសងសីទាំងឡាយណាដែលមានចិត្តចង់រៀនចង់សូត្រសូមអញ្ជើញចូលរួមមកហើយសូមកុំឲ្យចូលមកដើម្បីប្រឆាំងដើម្បីវាយយកអនុអ្វីដែលថាដឹកនាំកំពុងធ្វើយើងធ្វើទៅដើម្បីបណ្ដោះបណ្ដាលដើម្បីប្រគល់ផ្ទៃនៅការងារជូនយុវជនយើងទាំងអស់គ្នាទេអញ្ចឹងលោកធានក្ដីខ្ញុំក្ដីលោកទីវសួរក្ដីសព្វថ្ងៃគឺយើងកំពុងតែស្រាវជ្រាវរកយុវជនណាដែលមានចិត្តចង់រៀនហើយចង់ស្វែងជាតិមកជួយធ្វើការជាមួយយើងព្រោះថាយើងឃើញហើយអ្នកដែលធ្វើកិច្ចការភាគច្រើនដែលមកធ្វើការយក4 5ឆ្នាំបាត់ហើយណាយើងទួញមកនៅតែពឹងផ្អែកលើអ្នកចាស់ដដែលនឹងបើសិនអ្នកចាស់ធ្វើ4 5ឆ្នាំបាត់ដូចក្មេងគឺថាប្រទេសកម្ពុជាបើជាមិនទៅមុខទេក៏តែដោយសារអ្នកចាស់នេះឯងមានចំហរឹងមាំនឹងហើយតែជាសសរមួយដើម្បីបង្រៀនដល់យុវជនចំនួនច្រើនថាបើយើងធ្វើអ្វីសូមធ្វើឲ្យចប់ចុងចប់ដើមសូមឲ្យធ្វើបានបន្តិចអត់សង្ឃឹមដល់ពេលដើរចោលនោះអត់ធ្វើអញ្ចឹងទេអញ្ចឹងយើងសូមមកចូលរួមធ្វើការជាមួយពួកយើងមកហើយបន្តការងារជាមួយគ្នាយើងរៀនពីបងប្អូនយុវជនបងប្អូនយុវជនរៀនពីពួកយើងហើយយើងបន្តការងារដើម្បីរកគោលការណ៍នយោបាយណាមួយដែលជួយធ្វើឲ្យប្រទេសកម្ពុជាយើងមានសេរីភាពធ្វើការនយោបាយឲ្យបានឆាប់រហ័សអញ្ចឹងថាសាមគ្គីភាពរបស់យើងអស់គ្នាសំខាន់សាមគ្គីទាំងក្មេងទាំងចាស់ទាំងប្រសង់ទាំងសាសនាឬទាំងសាសនាអ៊ីស្លាមទាំងយុវនារីទាំងស្ត្រីគឺថាយើងរួមគ្នាយើងអត់ប្រកាន់ពណ៌សម្បុរអត់ប្រកាន់សាសនាអត់ប្រកាន់វ័យអត់ប្រកាន់វណ្ណៈទេសូមចូលរួមមកណាព្រោះថាអ្វីដែលកើតឡើងគឺកើតឡើងតែការស្ថាបនារបស់គ្នាសង្គមជាតិកើតឡើងក៏រសារតែគ្រឹះរបស់យើងទាំងអស់គ្នាឯងបើគ្មានគ្រឹះដល់រងមាំពីស្ថាប័នដែលខ្ញុំបានលើកឡើងតែប្រមាណទេសង្គមជាតិក៏មិនអាចមានដំណើរជួនដល់ប៉ុណ្ណឹងដែរអបសិនគ្មានគ្រឹះរងមាំដែលមានចំណុចជឿជាក់ទៅស្ថាប័នយើងដែលកំពុងតែដឹកនាំដោយលោកប្រធានតាំងពីទេក៏សុខភាពសង្គមជាតិក៏គ្មានកម្លាំងកំហែងនិងកម្លាំងខ្លាំងដូចស្ងាយដែរអញ្ចឹងសូមចូលរួមមកណាហើយខ្ញុំឲ្យចូលតមត់ខ្ញុំឲ្យទៀនគេឃើញគេធ្វើទៀនពីក្រោយខ្នងខ្ញុំឲ្យគេឃើញគេធ្វើបានសម្រេចទៀនឲ្យអង្គុយមើលឲ្យចាំជាន់ពលិចអត់ទេរៀនផ្សព្វពីគេបងណារួមគ្នារកមជ្ឈបាយដោះស្រាយបានជួបគេទាំងអស់គ្នាចាំយើងបែងចែកការងារធ្វើទាំងអស់គ្នាបានអញ្ចឹងសត្រូវយើងមានតែមួយទេគឺសត្រូវយើងមានតែមួយគឺរបបលហ៊ុនសែនដែលកំពុងតែជន់ពលិចលទ្ធិប្រជាធិបតេយ្យចាប់ចងបងប្អូនសកម្មជនយើងដោយអយុត្តិធម៌ហើយនឹងធ្វើឲ្យអធិបតេយ្យជាតិរបស់យើងកំពុងតែលិចលង់អញ្ចឹងសូមរួមគ្នាមកបំបែអាវុធនយោបាយស្ពោះទៅរករបបលហ៊ុនសែនទាំងអស់គ្នាធ្វើការរួមគ្នាដើម្បីរកយុទ្ធសាស្ត្រយុទ្ធវិធីតាមបែបផែនលទ្ធិប្រជាធិបតេយ្យ
តាមគោលការណ៍គណៈបក្សប្រជាជាតិដោយគ្មានមិនយកខ្មែរណាចិត្តទៅហើយទៅតាមអអំពើអហិង្សាដើម្បីធ្វើមិនឲ្យជាតិជាតិប្រៃវិលត្រឡប់ទៅប្រទេសកម្ពុជាយើងឲ្យធ្វើមិនឲ្យលោកប្រធានក្រុមសិក្ខានៅគណៈបក្សប្រជាជាតិតំណងយើងទាំងអស់មានសិទ្ធិធ្វើនយោបាយដូចដើមវិញហើយមានការបោះឆ្នោតតាមទៅយុត្តិធម៌បាទចាចង់បញ្ចប់លោកប្រធានតាកតងទៅនឹងសកម្មជនយើងជាពិសេសគឺលោកដែលបានជាប់ត្រូវគេចោទឲ្យចាប់ថ្មីថ្មីនេះទៀតហ្នឹងចាតើលោកប្រធានមានពាក្យអ្វីផ្ដាំផ្ញើជូនក្រុមគូសាក៏ដូចជាសកម្មជនដទៃទៀតចាលើកទឹកចិត្តគាត់នៅខាងគាត់យ៉ាងដូចម្ដេចដើម្បីឲ្យពួកគាត់មានកម្លាំងចិត្តតស៊ូទាំងអស់គ្នាចាដើម្បីធ្វើការផ្លាស់ប្ដូរយ៉ាងវិជ្ជមាននៅថ្ងៃខាងមុខនេះចាបាទតាមខ្ញុំផ្ទាល់និងសកលយើងទាំងអស់ដែលនៅគណៈបក្សប្រជាជាតិក្រៅប្រទេសក៏ដូចជាអាមេរិកដែរគឺថាយើងនឹងប្រាជ្ញាធ្វើការជាមួយបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតែស្ដែកឃ្លានលទ្ធិប្រជាធិបតេយ្យដោយពួកយើងដែរនេះយើងមិនបោះបង់ចោលបងប្អូនទេមិនបោះបង់ចោលក្មួយទេមិនបោះបង់ចោលឪពុកម៉ែមីមីងអ៊ំប្រសងទាំងអស់ទេយើងបន្តការងាររបស់យើងទាល់តែបងប្អូនទាំងអស់ទទួលសេរីភាពដូចពួកយើងដែរហើយយើងជឿចាប់ណាស់ដែលឃើញបងប្អូនបានទទួលការចាប់ចងយោយុទ្ធធម៌មួយទទួលការចាប់ចងនៃយុទ្ធធម៌សូមកុំអស់សង្ឃឹមអ្វីយើងទាំងអស់គ្នាយើងមានចិត្តមុតនៈពីខ្ពស់ណាស់មិនអាចកាត់តម្លៃបាននៅអ្វីតែបងប្អូនកូនមួយទាំងអស់បានលះបង់ចូលគុកទាំងញញឹមទាំងអស់គ្នាមិនតក់ស្លុតយើងនិយាយនេះខ្ញុំមានការព្រឺក្នុងខ្លួនយ៉ាងខ្លាំងមិនព្រឺខ្លាចគឺព្រឺដោយកោតចាប់ស្ញែងនៅវិរភាពពិតរបស់បងប្អូនកូនក្មួយណាហើយយើងសន្យាថាយើងនឹងធ្វើការរួមគ្នាក្រៅប្រទេសដើម្បីរកមជ្ឈបាយថ្មីឲ្យអន្តរជាតិនិងរបបហ៊ុនសែនដោះលែងសកម្មជនរបស់យើងឲ្យមានសិទ្ធិរួមរស់ជាមួយក្រុមគូសាប្រពន្ធកូនដោយពួកគាត់ដែរណាពួកគាត់អស់លោកដែលចាប់បងប្អូនកូនក្មួយអស់លោកដែលកាន់អាវុធអស់លោកដែលកាន់ត្រានយោបាយកាន់ផ្លាកជាអមេធាវីក្តីជាអវកាក្តីជាតុលាការក្តីសូមសំឡឹងមួយឆ្ងាយផងបើអស់លោកចង់រួមរស់ជាមួយប្រពន្ធកូនមួយបងប្អូនដែលកំពុងជាប់គុកដោយអយុត្តិធម៌ក៏ចង់រួមរស់ជាមួយប្រពន្ធកូនដោយសុវត្ថិភាពដែរដូចគ្នាមិនខុសគ្នាទេហើយបើបងប្អូនលើកអាវុធមកវាយប្រហារឬការសំឡុតទំនៀមកំហែងដល់បងប្អូនកូនក្មួយដែលមានសាច់ឈាមជាខ្មែរដូចគ្នាសូមគិតមើលខ្លួនឯងផងទៅយើងក៏មានសាច់ឈាមខ្មែរហើយយើងក៏មានបងប្អូនកូនចៅរបស់យើងដែលចង់បានសេរីភាពដូចពួកគេដែរអញ្ចឹងសូមមេត្តាកុំឲ្យមើលស្រាលឬអ្វីដែលបងប្អូនកូនក្មួយកំពុងធ្វើនោះពួកសេរីភាពដែលបងប្អូនកូនក្មួយដែលធ្វើសម្ងៃនេះមិនមែនដើម្បីខ្លួនគាត់ផ្ទាល់គឺដើម្បីអស់លោកទាំងអស់គ្នាដូចគ្នាអ្នកបើបានគឺអស់លោកក៏បានដូចគ្នាអញ្ចឹងសូមរំពឹងមើលឲ្យរួមគ្នាឡើងវិញហើយឲ្យចេះឈឺនៅពេលដែលគេវាយខ្មែរឲ្យចេះការពារឃើញគេវាយខ្មែរពួកយើងមានខ្មែរដូចគ្នាណាអញ្ចឹងមានន័យថាបងប្អូនវាយខ្មែរបងប្អូនគួរតែឈឺដែរពួកបងប្អូនជាខ្មែរដែរបងប្អូនសម្រាប់ខ្មែរបងប្អូនគួរតែឈឺចាប់ដែរពួកបងប្អូនជាខ្មែរដែរខ្ញុំមានតែប៉ុណ្្នឹងសូមឲ្យចេះសន្តោសហើយឲ្យសុំឲ្យគិតមើលជាតិជាធំកុំឲ្យគិតបុគ្គលកុំឲ្យគិតសុំឲ្យគិតពីជាតិណាជាតិរស់ទើបបានយើងរស់ទាំងអស់គ្នាជាតិស្លាប់យើងក៏ស្លាប់ដែរបាទនេះគឺថាគឺជាអ្វីយើងទៅគិតខំទូទាំងអស់គ្នាបាទចាអរគុណលោករទ្ធីដែលបានចំណាយពេលចូលរួមនៅក្នុងការ live វីដេអូរបស់កម្មវិធីគណៈកម្មការកិច្ចការនារីគណៈបកសង្គ្រោះជាតិអាមេរិកចាដោយពេលវេលាយើងមានកំណត់ហើយខ្ញុំសូមជម្រាបលាលោករទ្ធីតែប៉ុណ្ណេះចាជួបគ្នាពេលក្រោយទៀតចាអរគុណអ្នកស្រីកំហ៊ុនហើយអរគុណប្រធានអន្តរៈនៅបងប្អូនយើងអស់ដែលតាមដាននៅកម្មវិធីទូទាត់របស់កិច្ចការនារីរបស់យើងហើយសង្ឃឹមថាយើងជួបជុំគ្នាក្នុងពេលឆាប់ឆាប់នៅនេះនៅប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកទិសរីស៊ីសាមូស៊ីហើយនៅក្នុងបទភូដែលកំពុងកិច្ចខំធ្វើការយ៉ាងមមាញឹកមិនដែលហ៊ានសម្រាកទេបាទអញ្ចឹងយើងនឹងជួបជុំគ្នាសូម្បីតែសិកកំផុនយ៉ាងណាស្អែកទៅធ្វើការផងលើមក2 10ហើយមិនទាន់បានសម្រាកផងនេះហើយជាកិច្ចការយើងកំពុងធ្វើដើម្បីតបស្នងនៅអ្វីដែលប្រព័ន្ធនៅប្រទេសកម្ពុជា
រងទុកវេទនាហើយខិតខំហើយនៅតែបន្តការងារទៅតាមមនសិការរបស់ខ្លួនមិនលក់មិនចាញ់សំណត់ហើយក៏មិនឲ្យគេទិញដែរបាទសូមអរគុណចា៎អរគុណជំរាបលាចា៎បាទចាអរគុណបងប្អូនក្នុងការចូលរួមខមមិនហើយនឹងឡាយចាដោយពេលវេលាមានកំណត់ចាខ្ញុំអត់បានអានខមមិនបងប្អូនចាហើយរវល់អនសែនខ្លាំងបានតែចាប់បកប្រឆាំងចានឹងហើយចាខ្លាំងបានតែចាប់អ្នកប្រឆាំងចាប់អ្នកដែលស្រឡាញ់ប្រជាពលរដ្ឋខ្លួនឯងចាប់បានតែអ្នកដែលការពារទឹកដីហើយអីទាំងអស់ហ្នឹងចាគឺចឹងយើងឃើញយុទ្ធធរកើតមានជារៀងរាល់ថ្ងៃដូចនេះខ្ញុំបានបកស្រាយពីមុនតាតាអញ្ចឹងចាអញ្ចឹងដោយសារពេលវេលាយើងមានកំណត់ហើយអរគុណដល់បងប្អូនដែលចូលរួមខមមិនក៏ដូចជាតាមដាននៅការ live វីដេអូក្នុងរត្រីនេះអញ្ចឹងនេះខ្ញុំសូមជម្រាបលាហើយសូមក្រាបថ្វាយបង្គំព្រះតេជគុណថ្វាយបង្គំលាព្រះតេជគុណគ្រប់ព្រះអង្គចាហើយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាហើយដើម្បីចូលរួមទាំងអស់គ្នាចូលរួមលើកទឹកចិត្តកម្លាំងចិត្តទាំងអស់គ្នាក្នុងការផ្លាស់ប្ដូរឲ្យទៅតែបាននៅពេលឆាប់ៗខាងមុខនេះជូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាចាសសូមអរគុណ។